ដូចជាគំរំខានការស្បត់ដូចជាពស់ដែលអត់ពឹសមកចឹកចំនៃវាវិញដូចជាពស់វែកដបោស្អត់ពឹសពស់វែកហ៎ពស់វែកក្រាយពស់វែកកបៃទៅចឹកឲ្យចំនៃវាឡន់អើធ្វើអីឯងស្មោះទៅឯងចាំមិនចិត្តប៉ះពោះអីប្រពន្ធឯងចុះក៏វេទនីម៉េះលោកអើយពុកពុកនេះឆុងទៅអាវេណាចឹងកាបាទបងឯងស្បត់ចំនួនអ្នកតែគេបានប្រព្រឹត្តនឹងបងឯងមិនចាំបាច់មករងកម្មជាមួយខ្ញុំទេបងចូលអរគុណច្រើនបាច់តែបាក់ពេកឆ្លៃដាក់អញមកខ្ញុំមិនធ្វើបាក់បងឯងចឹងទេអត់មិនអត់បាត់ទេបងគេមិនទទួលខុសត្រូវមករបស់ខ្ញុំខ្ញុំចាំខ្លួនឯងក៏បានណាបងណាម៉ាខ្ជូកសានតែប្លោះឯងទិញក៏បានវាស្បត់ទាំងអំពីទេបងគេខ្សឹកសៀវគ្រាទៀតហើយបងបាច់ធ្វើអញ្ចឹងវាមិនតាវែវបងឯងពេកទេមនុស្សក្នុងវិមានឲ្យបងឯងស្បត់តែពេលនេះអូចាំមនុស្សប្រុសផ្សេងទៀតមិនក៏មិនឲ្យគេស្បត់តែវែវឯងនាំប្រពន្ធឯងចេញទៅណាខ្ញុំសួរតែបួនថុកទៅຕົកឲ្យឆាប់អត់យកទៅប្រពន្ធឯងចេញទៅរឿងអីដែលយកមិនយកទៅមនុស្សថាមនុស្សប្រុសក្នុងមានបម្រើក្នុងមានស្បត់អស់ហើយនៅណាឯងចង់ឲ្យប្តីឯងមកស្បត់មកណាស្បត់ទាំងអស់ឲ្យតែមនុស្សប្រុសស្បត់ទាំងអស់ហើយឥឡូវចវាយអីក៏ដោយចវាយកាទៀវដោយចវាយបាញ់ហើយបាញ់ហើយហូរនំបញ្ចុកដោយឥឡូវចេះយើងជាទេសកតែកោតទុកមិនសុខចិត្តដោយសារតែអត់បានលឹកគេឲ្យសុខទាំងបំពេញប៉ុន្តែប្រុសនៅក្នុងវិមានមិនមែនមានតែខ្ញុំប្រមាណអ្នកហ្នឹងទេហើយលោកប្រុសក៏ជាប្រុសដែរហ្នឹងកូនយើងមិនជក់នេះឯងគិតថាយើងជាអ្នកប្រព្រឹត្តមែនទេអេអារឿងប្រព្រឹត្តមិនប្រព្រឹត្តវាអាស្រ័យទៅលើការស្បត់ទេពួកយើងអត់ទាន់មានអូអេកូអីដឹងទេប៉ុន្តែយើងជាកូនមហាសថ្ថីយើងមិនប្រព្រឹត្តធ្វើថោកធៀបយ៉ាងទេជួនកាលអាកូនមហាសថ្ថីនឹងឃ្លានចាប់លោកគេណាឯងបានបានបើសិនជាឯងគិតចំពោះយើងបែបនេះណែណែឮច្រវាយខាងនោះនិយាយអត់កូនប្រុសមាសសុទ្ធកុំខ្លាចភ្លើងកូនហើយក្លូលីផ្លាស់បានបើពួកឯងពួកឯងគិតថាយើងបែបនេះទៅហើយយើងនឹងស្បត់ជូនអ្នករត់គ្នាទាំងអស់ឲ្យបានភ្លឺភ្នែកណាបាទបាទស្បត់ទៅល្អពីបាល់ហើយពុកខាត់អីអាគប់ពុកស្ដាប់លឺតីរបស់កូននិយាយពុកសบายចិត្តណាស់កូនប្រុសតាមជ្រូកប្រាំហាត់បាទបើសិនជាធ្វើតើទោះក៏ត្រូវបើយើងមិនធ្វើទេយើងកំចាញ់វាយើងស្បត់ឲ្យវាបាទបាទពុកបាទបាទថោកត្រូវយ៉ាងណាបាទ9ប៉ុន្តែខ្ញុំប្រាប់លោកប្រុសបាទសម្ដីនិយាយហោះអាចនិយាយចាថ្មីវិញបានវាអត់អីទេប៉ុន្តែបើពាក្យសម្បត់បើស្បត់ទៅហើយអត់អាចចាដើមវិញបានទេតែនេះដល់សំពួកឯងណាដល់សារពួកឯងហ្នឹងបាទគឺជាប្រខិតខំយើងនឹងប្រុសដូចគ្នាទេស្បត់ដល់អស់ហ្នឹងយើងវាត្រូវស្បត់បាទពេលនេះជាគ្មានលោះស្រាយទេនេះនេះលើកូនឯងកុំទៅយើងត្រូវតែស្បត់នៅចំពោះមុខអ្នករាល់គ្នាហើយបាទថាគួយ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 លុតគុំមុខគ្រឿងការិយាស្មោះត្រង់របស់ឯងគាត់ទៅសម្លាប់ពុផានេះស្ដាប់បច្ចុប្បន្ន
ប្រើលុតគងអើអត់មានស្គាល់អ្នកមានអ្នកក្រទេអាឡៃស្បតហ្នឹងអើប្រុសនៅពេលនេះខ្ញុំបាក់វិបលខ្ញុំសូមស្បតនៅចំពោះវត្ថុស័ក្តិសិទ្ធិដែលមានពិតនៅលើលោកនេះអីវត្ថុស័ក្តិសិទ្ធិបើមើលខ្ញុំវិញខ្ញុំវត្ថុស័ក្តិសិទ្ធិមើលណែធូកបើសិនជាខ្ញុំបានប្រព្រឹត្តខុសចំពោះបុផាឲ្យមើលទទួលខុសត្រូវនោះត្រូវត្រូវហើយបានផៅមកបើសិនខ្ញុំបើសិនជាពេលនេះមានមេឃរលឹមសូមឲ្យរទេះបាញ់ចំខ្ញុំសុខឡាល្អល្អវាយដើម្បីអស់អស់កូនយើងអាចមកផងអាកូនអាកូននោះភ័យខ្លាញ់ផ្ទះបាញ់ពេកចឹងមកអីណាមិនទេ89មានល្មិចពេញចិត្តអីផ្ទះបាញ់តិចឯងមិនទទួលព្រាព្រាសោះពេកចឹងងាប់ប៉ុណ្ណោះពេញចិត្តហើយនោះនាំប្រពន្ធឯងចេញពីមានល្មិចយើងឲ្យឆាប់អ្នកប្រងខ្ញុំមិននឹកស្មានទេថាតាប៉ុតតែអ្នកប្រុសចិត្តដាច់ជាមួយខ្ញុំហើយនឹងកូនបែបនេះចិត្តដាច់ចឹងហើយក្រឡាទៅស្គាល់ក្នុងកូនកូនបាទយើងអត់មានប៉ះពាល់ចំពោះឯងទេណាតែប្រុសមានស្មាត់ទាំងប៉ះមិនប៉ះមានតែរីបានចិត្តពីពីឯងមានតែវត្ថុស័ក្តិសិទ្ធិទេទើបដឹងចាស់បុផាអូនខ្ញុំមានអ្នកប្រុសចាត់ទុកថាខ្ញុំជាពាក្យកម្មអ្នកប្រុសចង់ថាអ្នកប្រុសបានបំផ្លាញនៃជីវិតរបស់ខ្ញុំនៅពេលនេះចាំពីពេលនេះតើយើងទៅពីអ្នកមិនចាំបាច់ជុំមុខគ្នាទៀតទេរហូតដល់ស្លាប់ចង់ជុំមុខនឹងឯងគេមិនចង់ជុំនិយាយឯងទេចូលទៅមកខ្ញុំខ្ញុំទៅចឹងនឹងខ្លួនឯងយើងគង់ទៅចេញឯងមនុស្សប្រុសចិត្តខ្មៅនៅអាណាចិត្តខ្មៅអាចិត្តខ្មៅដូចឈាមឆ្លើងចុះអូនមកចុះអាចិត្តខ្មៅផងចុះចុះមកអាវើចុះមុនទៅដណ្ដៃអញហើយមកមុខមីកាយនេះអីរងអញអញមិនមានដៃយើងអីដណ្ដៃមកម៉ានអាចង់នៅណាស់ទៅអីនេះពុទ្ធោអើយថ្ងៃនេះគេស្ងាយអីទៅអាវើប្រវិញបើឡើងតាំងពីយូរណាស់ថាម៉េចថាម៉េចថាប្រមោលបាយទៅជើងធំជើងអីយកទៅព្រាមអណានេះយកមកអីឯងម៉េចឯងឯងខ្ញុំប្តីគាត់ឯងហ្នឹងអូជំទាតិចលៀនមកទាំងដល់មកឯងនេះពិតជាពេកលៀនភ្នែកមកពុកដាក់វាដាក់ឯងនេះកាចះហ៎យល់ហ៎មិនប្តីយើងហ៎ហាមនិយាយពាក្យអីអល់មុខខ្ញុំនិយាយនេះនឹងមុខដែរខ្ញុំអល់នេះមុខដែរអីអីលោកឯងលោកអល់នេះទៅមុខអញឲ្យឯងយកជើងធូបតើយកទៅអត់មានដាក់លុយអី500អើខ្ពើមុខឯងណាខ្ពើមុខខ្ពើមុខតែខ្លួនប្រាណចង់បានមែនឯងដែរងុតទឹកប្រអត់ហ្នឹងអូយហេអត់ត្រូវអូយយ៉ាក្រុមឆែបផ្លូវណាផ្លូវណាទៅយកអានេះទុកផ្លូវណាផ្លូវណាផ្លូវទៅផ្លូវណាអ
បំពេញតែយើងចង់ស្លាប់ហើយអាបំបែកក្បាលម៉ែកូនហត់ណាស់ហេតុអីចាំបោះវិបត្តិអស់រយៈពេល70ឆ្នាំចង់ក្រោយនេះបោះវិបត្តិធ្វើបែបនេះចំពោះខ្ញុំចឹងហីតានារីបងធ្វើអ្វីបងបោះស្បាត់ចំពោះអូនហើយតាស្បាត់មែនតែខ្ញុំមិនជឿទេតាមកប៉ាត់បងអាចនឹងស្រឡាញ់នាងអ្នកបំរើនឹងក៏ថាបានណាអូនគិតអីបែបនេះមនុស្សដែលមានឋានៈដូចជាបងនេះបងមិនយកណាជីវិតរបស់បងទៅលេងសើចជាមួយនាងនោះទេណាប៉ាត់មែនណាជាការប៉ាត់ណាអញ្ចឹងបានន័យថាពេលសំដីស្រីម្នាក់នឹងនិយាយនឹងមិនមែនជាការប៉ាត់ទេមែនទេបងតាមការប៉ាត់គេជាពាក់បំណុលយើងច្រើនគេចង់យកបងធ្វើជាប្តីរបស់គេនេះដើម្បីឲ្យរួចរាល់នឹងបំណុលទាំងឡាយតាកំណត់បោកប្រាស់របស់មនុស្សសម័យឥឡូវមែនទេបងជាការប៉ុតណាស់មិនអីទេខ្ញុំឈប់ខឹងក៏បានដែរតែខ្ញុំវាហត់នឿយណាស់ឥឡូវខ្ញុំហត់នឿយខ្ញុំចង់ទៅសម្រាកតានារីហេតុបើសមត្ថភាពមានរឿងរ៉ាវបំផ្លាញនៅវិធីមង្គលការរបស់ខ្ញុំតតសពឥឡូវណាស់ហើយខ្ញុំលោកនេះសិនឪពុកណាទៅបបែធ្វើមិនឆាប់មានណែណែចៅអីពោបាទអាយខាងណាបុកអរគុណកូនខាងណាណាបាទតែកូនបានជួយសង្គ្រោះកូនត្រីរបស់ពុករហូតមកដល់នេះពុកបានដេញនេះអាចកំណត់ចេញអំពីវិមានរបស់ពុកបើសាតែវាមានចិត្តលោកលុនណែវាចាប់ចាប់កូនត្រីរបស់ពុកបានកូនជាអ្នកជួយអញ្ចឹងគឺជាពេលវេលាល្អណាស់បាទពុកបាទតាមកម្មពុតទៅពុកអើយនេះវាមិនមែនជាការចែកដនអ្វីទេព្រះបានដូចជាព្រេងវាសនារបស់ខ្ញុំដែរដែលបានឲ្យមកជួបនឹងកវ៉ាន់ឥឡូវចេះពុកអាម៉ែខ្ញុំគិតថាពិធីមង្គលការចប់ហើយចង់សុំកវ៉ាន់ទៅលេងផ្ទះរបស់ខ្ញុំបាន3-4ថ្ងៃណាពុកចាមិនអីទេកូនយកតែចាស់ណាខ្លាចតែជាប្តីប្រពន្ធហើយហាទៅខ្លាចស្អីទៀតនាំប្រពន្ធរបស់កូនទៅណាអាយកំភ្លេចណាស់តាមសួរទុកទុកតឡងរបស់ពុកផងនេះណាបាទពុកបាទខ្ញុំអរគុណណាអញ្ចឹងខ្ញុំលាពុកហើយនឹងម៉ែទៅហើយសិនហើយណាចាកូនចុះបាទទៅថ្ងៃនេះហើយម៉ែសុខសប្បាយតាមផ្លូវណាកូនណាប្រាប់ព្រះកបានផងណាបើសិនទៅទៅលេងនោះកំភ្លេចឲ្យឪពុកម្ដាយរបស់កូនមកលេងជាមួយពុកផងបាទខ្ញុំនឹងផ្ដាំណែអូឈឹមផ្ដាំច្រឡំខ្ញុំនឹងណែចង់ចាំទុកពាក្យបណ្ដាំរបស់ពុកណាពុកណាអើតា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 បើថែរកតាបងអូនផងណាកូនអូននេះណាប្រពន្ធខ្ញុំតាម៉ែចាំទុកថាដូចជាប្អូនជួយតែឡើងកងប្អូននៅក្មេងណាកូនណាខ្ញុំស្រឡាញ់នាងអាបាយតាកូនអើប្រយ័ត្នប្រយែងតាមផ្លូវនេះទេអើបាយកូនបងទោះបីជាក្នុងពិធីបង្គុលការវាមានភាពរអាក់រអួលបន្តិចក៏ប៉ាត់មែនក៏ប៉ុន្តែមិនអីទេចាត់ទុកថាវារួចចប់សពគ្រប់បរិបូរទៅចាស់ណាអេអញ្ចឹងរងចាំរងចាំដំណឹងកូនរបស់យើងនឹងមានចៅយីពោអាចាស់ចាសពេលនេះបបាអូនធ្វើដំណើរទៅដល់ទីណាហើយបងបានធ្វើខុសចំពោះអូនហើយបងធ្វើខុសហើយ
បងធ្លាប់សន្យាជាមួយនឹងអូនថាបងនឹងទទួលខុសត្រូវចំពោះអូនតែអូនមិនដឹងទេហេតុអ្វីបានជាបងមិនអាចបំពេញនឹងក្តីបំណងរបស់អូនបានបើបងធ្វើបែបនេះបងឆ្លើយមកមាត់ថាបងគឺជាឪពុករបស់ក្មេងនៅក្នុងផ្ទៃរបស់អូននោះលោកឪពុកអ្នកម្ដាយរបស់បងមិនទុកអាយុជីវិតឲ្យអូនទេបងសុំទោសណាអូនណាបងសុំទោសបងខុសហើយបងខុសហើយខ្ញុំធ្វើយ៉ាងម៉េចទៅកញ្ញារីនាងនាងស្រឡាញ់ខ្ញុំខ្លាំងណាស់បើសិនជាខ្ញុំបោកប្រាស់ចិត្តរបស់នាងនោះតើនាងពិបាកចិត្តយ៉ាងណាពេលនេះតើខ្ញុំគិតយ៉ាងម៉េចទៅបើសិនជាខ្ញុំប្រព្រឹត្តខុសចំពោះកញ្ញារីមួយទៀតវាស្មើនឹងខ្ញុំសាងបាបកាន់តែធ្ងន់ឡើងដូច្នេះមិនបានទេខ្ញុំមិនអាចប្រព្រឹត្តខុសចំពោះកញ្ញារីតទៅទៀតនោះទេខ្ញុំត្រូវតែនិយាយការពិតចំពោះនាងឲ្យនាងដឹងថាស្រីម្នាក់ឈ្មោះថាបុប្ផានោះតាមពិតក៏នៅក្នុងផ្ទៃរបស់នាងគឺជាកូនរបស់ខ្ញុំពិតមែនទេត្រូវថាបុប្ផា9ដោះស្រាយសិនឯណាបុប្ផា9អើយហើយយងអូ
បងប៉ែ4ហើយផ្លាប់ទៅចូលមកខ្ញុំក្នុងបន្ទប់ខ្ញុំបន្តិចមកណាហើយបងមិនមិនបានបដោយគេដេកអោបខ្នើយហើយការរបស់បង89ចេះហើយគេខ្ញុំដឹងថាកញ្ញារីនាងកំពុងតែខឹងខ្ញុំខ្លាំងណាស់ដោយសារតែថ្ងៃមង្គលការនោះបាទគឺធ្វើឲ្យមានការវឹកវរនៅក្នុងថ្ងៃពិធីមង្គលការរបស់ខ្ញុំឲ្យលោកប្រុសធ្វើឲ្យអ្នកអានសពន់ចិត្តខ្លាំងណាស់ព្រោះតែរឿងបុប្ផាហើយបងឯងប្រកាសចេះដឹងហើយមែនទេនិយាយមិនដឹងម៉េចមនុស្សបើឃើញចំប៉េះក្តិតកណ្ដាលវាបងឯងឈប់និយាយទៅហើយថ្ងៃនេះក៏ខ្ញុំសុំទោសបងឯងដែរដែលខ្ញុំប្រាប់ពាក្យសំដីមិនគួរសមប្រមាថមកនិយាយដល់បងឯងណាអើយខ្ញុំមិនទៅប្រកាសទេខ្ញុំធ្វើបែបនេះគឺខ្ញុំចង់ឲ្យបងឯងនាំបុប្ផាចាក់ចេញអំពីទីនេះអូថ្ងៃមង្គលការរបស់ខ្ញុំខ្ញុំចង់ឲ្យបងឯងនាំទៅនោះហើយខ្ញុំនឹងប្រាប់រឿងរ៉ាវទាំងអស់ដល់នាងណាខ្ញុំចង់សុំទោសនាងហើយលោកប្រុសអីចេះគេមកដល់ពេលនេះខ្ញុំមិនអាចប្រព្រឹត្តខុសចំពោះកញ្ញារីតទៅទៀតទេហើយប្រព្រឹត្តឲ្យត្រូវដោយបុផាទៀតទៅអត់ទេតែម្នាក់ជួយធ្វើឲ្យខ្ញុំសាងបាបធំធេងពេកហើយតែមិនអាចលុបលាងបាបនោះទេឥឡូវចេះបងឯងជួយខ្ញុំតិចទៅជួយមិនអឺឥឡូវនៅក្នុងថ្ងៃដែលខ្ញុំសំដំណេកនេះខ្ញុំចង់ឲ្យបងឯងទៅសំដំណេកនោះខ្ញុំហេបាយជេនេះសំឡាស់បងឯងបានមកដល់ហើយថ្ងៃស្អែកបងឯងខ្លាចទៅជាកូនប្រសាមហាសទ្ធិនេះវាមិនដែលប្រែខ្ញុំទេអត់ទេខ្ញុំនិយាយគឺជាការពិតណាបងឯងជួយខ្ញុំតិចទៅវាអត់ជឿសោះទេនេះខ្ញុំពាក្យសំដេចរបស់ខ្ញុំនិយាយបាត់ណាគឺបាត់នឹងខ្ញុំអត់ភូតហក់បងឯងទេវាមិនកើតទេលោកប្រុសវាមិនដឹងថាណាការខ្លួនឯងមកឲ្យខ្ញុំសុំទំនេចតែខ្ញុំប្រាប់បងឯងហើយថាខ្ញុំអត់សាងបាបកម្មតទៅទៀតទេខ្ញុំដឹងច្បាស់ថាលោកប្រុសស្រឡាញ់បុផាប្រព្រឹត្តហើយជាមួយបុផាធ្វើឲ្យបុផាវាសោកសង្រេងគេហៅថាមានវិបត្តិសារីក្នុងជីវិតទៅហើយខ្ញុំចង់ធ្វើដំណើរទៅតាមបុផាអញ្ចឹងហើយទឹកខ្ញុំមិនអាចដោះស្រាយបានខ្ញុំចង់ឲ្យបងឯងចូលទៅសុំទំនេចមួយនាងទៅមិនកើតទេខ្ញុំទៅអត់រួចទេបងអាចជួយខ្ញុំទេមែនទេហ៎បងឯងហើយខ្ញុំគឺជាបងប្អូនល្អនឹងគ្នាមែនទេតែរួចហ្មងហ៎ឯងបងឯងដោះសម្លៀកពាក់ទៅអីអីថៃបើដោះមិនមានពាក់ព័ន្ធទេជាមួយឥឡូវដល់ហើយបងឯងជួយខ្ញុំឬមិនជួយជួយបើជួយខ្ញុំនិយាយតែប៉ុណ្ណឹងទេណាខ្ញុំរៀបចំឲ្យបងឯងអត់មានទេថៃស្អែកនៅពេលណាដូចខ្ញុំថាអញ្ចឹងក៏ខ្លះទៅជាបាយឲ្យបងឯងតាំងពីអ្នកណានឹងខ្លះទៅជាប្តីប្រពន្ធពេញសិទ្ធពេលនោះបងឯងរស់ក្នុងវាមាននេះក្លាយជាមនុស្សដែលមានមុខមាត់កិត្តិយសបំផុតណាខ្ញុំរស់នៅរាល់ថ្ងៃក៏មិនមានតែខ្លួនណាមានតែមុខតាខ្ញុំដឹងហើយខ្លាចតែអ្នកមានកិត្តិយសកិត្តិយសហ៎ឥឡូវចេះបងឯងទៅចូលទៅណាខ្ញុំទៅបិទភ្លើងហើយនឹងគេចំទំនេកមិនខ្ចេះណាមិនអត់ដែរសោះទៅបងឯងជួយខ្ញុំតិចទៅណាខ្ញុំទៅតាមបុផាហើយចាំមើលខ្ញុំសាក់លួលួមើលកញ្ញារីបងសុំទោសណាបងមិនអាចរំលងជាមួយអស់មួយជីវិតបានទេប៉ុន្តែពុកម៉ែកូនសុំទោសប្រាប់ពុកម៉ែលោកកញ្ញារីផងណាខ្ញុំហើយប៉ុន្តែអត់មានទៅប្តឹងប៉ូលីសទេណាពូវល់លេងយកប្រធានភូមិមកដាក់ចង្អូអូនៅមុខបន្ទប់យ៉ាហេក៏ទៅណោះមនុស្សមើលវាមិនឃើញមែនណាសំណាងឯអ្នកកាឯងអ្នកហូបភ្លើងភ្លឺទៀតលោកប្រុសអើយបាត់ភ្លើងផ្លាប់ទៅខ្ញុំឲ្យនៅយូរតាន់ខ្ញុំអាលដាំបាយមួយកញ្ញារីអើយនៅទៀតហើយផ្ទាំងអោះហឺហឺផ្ទាំងអត់ឡត់ទេវើយមកជះអញនៅភ្លើងក្នុងបន្ទប់ខ្លោច្បាស់កន្លែងនេះទៀត
ហើយធ្វើម៉េចទៅអញបែបសុខចិត្តអត់ទៅនៅផ្លូវអឹកអាអាកាសល្អណៅនេះយើងត្រូវរកចេញមកមិនមិនបានលឹបលួលឹបលួហ្នឹងហ៎បើត្រង់រឿងស្ដាយមិនស៊ីខ្លួនឯងទៅបើយាអានេះបានងឹតល្អអើយទៅអីទៅទៅអញអើយកាត់អេតសងគុណដៃកាត់ផាអើយហេតុអីបានកាញ់ជេរីអូនឯងគប់ខ្នើយនឹងកណ្ដាលមកព្រៃអូឯងមកព្រៃយើងអឺមកធ្វើខ្លាញ់ខ្លាញ់យើងត្រូវជាប្តីប្រពន្ធកូនសូមចាំរៀបសួរលោកប៉ាស្មេចហីអាប៉ាអូនអាណាអើអាណាប៉ាហីខ្លាញ់ប៉ានេះនេះប្រពន្ធខ្ញុំអូនកាញ់ឆ្កែអើអបាយបុនអត់ចេះទេអឺអីប៉ាត់ជាល្ងងបាត់កូនរបស់អញទៅណាហេតុអីដែរចែកឆ្លងផងចូលមកដល់បន្ទប់កូនស្រីរបស់អញខ្ញុំសូមជម្រាបសួរអ្នកម៉ាក់ម៉ាក់ម៉ាក់អើយអ្នកម៉ាក់ម៉ាក់អ្នកម៉ាក់អាប្រដាយនឹងលបងចង់មិនតាមនៅក្នុងបន្ទប់កូនរបស់អញចឹងហ่าប៉ែនបុនសូមជម្រាបសួរលោកអ្នកមានគុណទាំងថ្វេហាអើយដូចម៉េចនឹងដៃអើបងខ្លួនចឹងមិនបាត់តែអែមចូលមកដេកក្នុងបន្ទប់យើងចឹងអឺខ្លាញ់យើងសំតំណែងទាំងគ្នាអីសំតំណែងចឹងវាយ៉ាងម៉េចឯងនេះលងងហ្នឹងចោលអីបន្តិចអឺអត់ដឹងហ្មងម៉េចអត់បានយកទៅលាក់ទេលោកប្រុសទៅតាមប្រពន្ធគេខ្ញុំប្រពន្ធនេះមិនប្រពន្ធទេអត់ទេប្រពន្ធខ្ញុំអើយអាប៉ៃបុនយើងបានកាមួយឯងឯងទៅថាប្រពន្ធប្រពន្ធរបស់អភិបាលមាននៅឯណាវាគេជាណាលោកប្រុសវិបុលទៅតាមបុផាហើយដោយសារតែបុផានឹងលោកប្រុសវិបុលបានជ្រុលជ្រុះនឹងចេះតែនិយាយណាខ្ញុំនិយាយអូខ្ញុំនិយាយចាំមើលឡំមកអត់និយាយទេថ្ងៃនោះលោកប្រុសវិបុលស្បាត់បំពេញទេដោយសារតែខ្លាចអ៊ំឯងនេះសម្លាប់បុផាចោលដូច្នេះលោកប្រុសត្រូវពយាពេលបំពេញមុខមាត់ឪពុកម្ដាយដល់ដេរថៃនេះអាណាដេរថៃអេថាឪពុកម្ដាយខ្ញុំអញចង់ឲ្យកូនរបស់អញវាមានខ្ពង់មោះពុកណាពុកពោះមានមុខមានមាត់មិនមែនទៅឆ្លាញ់អាអ្នកក្រលេហិលហាមតែជឹកអញ្ចឹងតែឆ្លៃនេះឥឡូវច្រាំងអាអ្នកមាននឹងទៅនេះតែចាតែវានឹងវាមកចេះស្ដាប់ពាក្យសម្ដីរបស់យើងឥឡូវគេរត់ទៅតាមអ្នកក្របាត់ហើយទៅនេះអើយបើយល់គ្រប់យ៉ាងមកពីក្បាលឯណាបើយល់ល្អលើកវិមាននេះឲ្យខ្ញុំមកកូនភាសាថ្មីលោកហើយចេញឲ្យឆ្ងាយពីវិមានរបស់អញអូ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 ប្រងដេញកូនភាសាចឹងឯងឯងចាំឲ្យចូលអញហ៎អីដល់ពត់មកឯងចង់នៅកន្លែងទៅបន្តិចទៀតពុកក្មេងយើងឲ្យរង្វាន់ឯងឯងតាអូនយើងទៅសំណេកទៀតអេអ្នកអំឡោះអានេះយករង្វាន់មកឲ្យខ្ញុំហ៎អេនេះជាវិមានរបស់វិបុលអ៊ំអាប៉ុណ្ណេះលោកអ៊ំខ្ញុំលើថាថ្ងៃនេះគឺជាថ្ងៃមង្គលការមែនទេអ៊ំគឺជាថ្ងៃមង្គលការចាប់ហើយអ្ហ៎មិនបាត់ជិះមិនឃើញវិបុលអញ្ចឹង
លុយបលលីថានោះអាមួយនេះភ័យពេកអាភ្នាក់ខោជើងមួយបាត់ហើអើយពីបលគ្នាណាអ៊ំពីបលអត់នៅឯនៅតែអាពីបុកឯអើពីបុកប្តីប្រពន្ធភ្នាក់អើយមានស្អីវាចាក់ប្លោះឃ្លាអូអាចទៅលេងទេហ៎ទៅលេងទៅវិញទាន់មកចេះក្បាត់គុណអូខ្ញុំធ្វើលេងទេអូខ្ញុំធ្វើលេងទេតែលេងទេមានធ្វើលេងទេអាចចាក់ខោឯខំភ័យចាក់មួយសាទៀតមុតអញរឿងលើហើយពីបលហើយចាំអញទៅដល់នោះចាំអញប្រាប់ហើយអាជោគអាសិនមើលអញទៅដល់នេះចាំអញប្រាប់ទៅបានសិនមើលអញអត់ដឹងថាគាត់ទៅណាទេអាយរកអំគ្នាអានណែណែអំខំតែភ័យអំបាញ់មិញស្មានតែក្មួយនោះវានេះសម្លាប់មនុស្សនៅក្នុងពមាសរបស់អំអំគឺជាឪពុករបស់វិបុលអាមានអាណាឃើញអាយអញហើយអាយយ៉ាងម៉េចអាអាយមកទៅអីបាត់ហើយមិញអីអីរកមើលសោកទៅមើលអីហើយឯងយកទៅຕົកអីណាបាញ់មិញអូយអញមើលឲ្យក្រុមសពតយើងហ្នឹងមិញយកហៅខ្ញុំនេះអូយនេះមួយអានេះវៃអីចាក្រុមឆែបសួស្ដីលោកអ៊ំក្រុមសការៈបូជាណែអូគណិតអូជាយ៉ាងម៉េចអញដេញក្បាលឲ្យចេញពីពមៀរបស់អញហើយឯងហ៊ានចូលមកក្នុងពមៀររបស់អញធ្វើអីគឺខ្ញុំមកអរគុណអ៊ំនោះអីដែលបានដឹកក្បាលខ្ញុំចេញពីវិមានប៉ុន្មានឆ្នាំដែលខ្ញុំបានរស់ហើយជាមួយនឹងអ៊ំខ្ញុំអត់តានបានសងគុណនោះទេណាមនុស្សក្ពើដូចជាឯងនេះអញមិនចង់បានឲ្យឯងមកសងគុណណានៅក្នុងវិមានរបស់អញទេថាចេញទៅតែខ្ញុំចង់សងអារាយុទ្ធកាចាគេសងឲ្យទួលទៅបងឯងសងគុណប្រាក់ឲ្យម៉េចទេបើឲ្យយកមានប្រាក់មកឲ្យខ្ញុំដឹងថាហើយត្រឡប់ទៅវិញខ្ញុំដឹងថាអ៊ំប្រុសនិងអ៊ំស្រីគឺជាមនុស្សដែលមុខលុយខ្លាំងជាទីបំផុតហេអញតតែមុខលុយខ្លះបានអញមានរហូតដល់ថ្ងៃតើអញ្ចឹងថ្ងៃនេះប្រហែលជាអ៊ំទាំងពីរមិនបានដេកចាយទ្រព្យសម្បត្តិមាសពេជ្រកែវកងបន្តទៅទីនោះទេឯងច្រឡំហើយឯងមកទីនេះទាំងពីរទាំងបីនាក់ចូលមកក្នុងវិមានរបស់យើងឯងស្មាតតែយើងមិនដឹងតែឯងកំពុងតែចោះធ្វើអីឯងបើដឹងជាការល្អខ្លាំងណាស់អញ្ចឹងហើយអ៊ំធ្វើចិត្តឲ្យហើយទៅព្រោះថាបន្តិចទៀតនេះយមបាលនឹងមកតតថ្លៃជីវិតរបស់អ៊ំជាបណ្ដាបណ្ដាបាត់ភ្លើអ៊ំសតៃខ្ញុំគ្រាន់តែចង់សួរថាពេលនេះសំឡាញ់វិបុលរបស់ខ្ញុំនៅក្នុងវិមានដែរឬទេមែនវាមិននៅក្នុងវិមាននេះទេវាធ្វើដំណើរចេញអំពីវិមាននេះទៅតាមប្រពន្ធរបស់វាបាត់ទៅហើយតាមប្រពន្ធរួចចុះប្រពន្ធនៅចង្អោនេះប្រពន្ធឯណាទៅស្រីរបស់វាដែលរត់ទៅហ្នឹងហើយនេះប្រពន្ធត្រូវហើយបងពីបងរត់ទៅតាមស្រីបាត់ហើយត្រូវឲ្យលះហាមណាវាតែឆ្លាញ់មីក្រូលហេងលហាមវាមិនស្ដាប់តាមយើងតែជាឪពុក
ក៏ប៉ុន្តែខ្ញុំគិតថាពួកលោកទាំងអស់គ្នានេះកំពុងតែលាក់អវិបលចំពោះរូបខ្ញុំហើយសម្លាញ់ អ្ហ៎ សម្លាញ់ចូលមើលឲ្យសពបន្តិចទៅមើលក្រៃលោមានវិបលវានៅទីនេះអាយគ្មានសឹកបាឆែកក្នុងវិមានរបស់យើងទេហើយពួកឯងសឹកតែក្មេងក្មេងកុំប្រើពាក្យសម្ដីអ្នកអសរោះឬមួយក៏ចង់ធ្វើអ្វីតាមពើចិត្តនៅក្នុងវិមានរបស់យើងអាចអាកចាស់មីកចាស់អាកចាស់ស្ដាប់ឲ្យច្បាស់បើមិនមានអវិបលទេនោះអញនឹងកាត់ក្បាលឲ្យធ្លាក់ទៅលើសេរសាចិត្តជាមិនខានមិនជឿថាពួកឯងហ៊ានធ្វើយ៉ាងបាច់នេះទេអាទៅទៀតអូខេមកចាំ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 បាចង់សុកណាឆាប់ធូរចេញណាភ្លាមាអោយតាហ៊ានរលលៀមចូលាច្បាំងជីខ្សៃសងខាងឯបាអាចង់សុកណែយេយ៉ាឆាប់ធូរចេញណាភ្លាមាអោយមានគំនិតទេរលៀមាយើងនឹងមកប្រហាភ្លាមាយើងមិនណាទុកអោយាមានអាយុណាជីវិតណាសំឡាប់មិនអោយគិតណានាំតែហួសណាពេលេយេសំឡាញ់អាយពិតជាចិត្តក្តៅមែនតើបើឲ្យតិចយ៉ាងម៉េចបើសួរឲ្យមានអាណាដឹងរឿងមួយអញ្ចឹងឲ្យវាស្លាប់ទាំងអស់ទៅចូលឯងមិនស្ដាយទេស្ដាយស្អីកូនក្រមុំរបស់ល្អមសែថៃណាយីអាប្រភ្លើអាទេរំលំខ្មោចទៀតស្គួតអាស្គួតអូនេះឯងតន់ហាក្រាស់ឡើងដល់ថ្នាក់នេះផងណាអញមិនមែនជាមនុស្សរោគចិត្តដូចឯងទេវ៉ៃល្អណាស់តែសម្លាញ់ណាយើងត្រូវធ្វើយ៉ាងណាទៀតនេះសម្លាញ់ហាទ្រព្យសម្បត្តិគ្រប់យ៉ាងទាំងអស់គឺយើងមានគ្រប់សពអស់ហើយនៅឡើយតែជីវិតអវិបលតែប៉ុណ្ណោះទេដែលយើងយកវាមិនបានបាទចឹងត្រូវតែធ្វើដំណើរទៅតាមតែម្ដងទៅសម្លាញ់អូខ្លាំងណាសម្លាញ់អូប៉ុន្តែមុននឹងទៅវិមាននេះគួរតែធ្វើយ៉ាងណាទៅសម្លាញ់បើតាមចំណងរបស់គ្នានេះគិតថាត្រូវតែបំផ្លាញផោះតាំងចោលអស់មកទុកទៅយ៉ាងដូចនេះបាទមានរឿងក្តៅក្រហាយនឹងដល់ចាក់ជាមិនខានមែនបាទចឹងកុំទៅចោលទាំងអស់តែម្ដងទៅអស់រយៈច្រើនឆ្នាំកន្លងផុតមកហើយ
ដែលខ្ញុំនឹងវិបលបានគិតចាក់ឆ្ងាយអំពីគ្នាក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយគាត់ចិត្តរបស់ខ្ញុំនៅតែនឹកចំពោះវិបលអត់មានភ្លេចឡើយអើយមកហាត់មកណយអ្នកចោលព្រាត់បានព្រាត់នៅសឹកមកសារុញណនុសាតែនៅចាំជួបពេលរូបខ្ញុំព្រោះឆ្ងាយពីមិត្តចិត្តនឹកជាលេចញាមិនដែលគិតបងផ្លិចញាមកខនជាលេចញាអាគ្របរីសូអពេលនេះទៅហើយតាមត្រង់ត្រង់មួយចិត្តព្រួលប្រាណដល់ព្រួលកចាលឹកញាវៃគ្រប់យ៉ាងតែហោបំភ្លេចគ្រប់យ៉ាង